Mourinho ចង្អល់ហេតុផលមួយដែលថា Ronaldo រងសម្ពាធជាង Messi ពេលនៅលើទីលាន Cristiano Ronaldo និង Lionel Messi តែងតែខ្លាចជាប្រធានបទដែលគេលើកមកវិនិច្ឆ័យថាណាល្អជាងណាហើយជួនពេលខ្លះទៅក៏រកឃើញអ្នកលេចធ្លោជួនពេលខ្លះទៅក៏ស្មើតែយ៉ាងណាសម្រាប់ចម្លើយរបស់គ្រូជាប់រហស្សនាម Special One លោក Jose Mourinho នេះគឺបានឆ្លើយផ្សេងដែលបញ្យល់ច្បាស់ច្បាស់ថាលើទីលាន Ronaldo គឺតែងតែទទួលរងសម្ពាធជាង Messi ច្បាស់ណាស់នេះជាការលើកឡើងតាំងពីចំនួនឆ្នាំ2012គ្រីមូរីញ៉ូកំពុងដឹកនាំរ៉ូណាល់ដូដោយផ្ទាល់នៅឯក្លឹបរៀលម៉ាឌ្រីតប្រាប់សារព័ត៌មានអាបូឡាអតីតគ្រូនៅក្លឹបអាត្រិចសូលើកឡើងនឹងមានរឿងរកម្មប្រកកកើតឡើងបើគ្រីស្ទីណូមិនបានឈ្នះពីម្លង់ដូហើយខ្ញុំនៅតែនិយាយថាការដែលដើរតួជារ៉ូណាល់ដូគឺពិតជាពិបាកជាងលីអូណែលមេស៊ីលោកសង្កត់ធ្ងន់ខ្ញុំប្រាប់អ្នកទៅចោះមេស៊ីគេធំធាត់ជាមួយក្លឹបដែលគេកំពុងលេងជាមួយមិត្តរួមក្រុមនៅជុំវិញគេតែសម្រាប់គ្រីស្ទីណូគេមកពីអង់គ្លេសពីក្លឹបដែលធ្លាប់បរាជ័យហើយរយៈពេល2ឆ្នាំមុនជាមួយរ៉ាម៉ាឌ្រីតក៏គេស្ថិតក្នុងដំណាក់កាលនៃក្លឹបដែលកំពុងអភិវឌ្ឍផងដែរមួយទៀតមេស៊ីគេលេងប្រយុទ្ធកណ្ដាលរីអារ៉ុនដូលេងប្រយុទ្ធស្លាប់ដូច្នេះមេស៊ីគេស្ថិតនៅចម្ងាយជិតជាងមង្គលទីហើយក៏មិនសូវមានខ្សែការពារមកបិទច្រើនដែរដូច្នេះហើយតើឲ្យខ្សែប្រយុទ្ធស្លាប់អាចរកបានក្របបាល់ច្រើនដល់ខ្សែប្រយុទ្ធកណ្ដាលដែលវាមណាអីចឹងទើបសរុបមករ៉ូណាល់ដូគេរមែងជួបរឿងពិបាកច្រើនជាងមេស៊ីនៅលើទីលានបញ្ជាក់នេះជាបទសម្ភាសន៍ដែលផ្ដល់ដោយមូរីញ៉ូកាលពី10ឆ្នាំមុនគុំឈុត11រូបមានហាងឆេថ្លៃបំផុតនៅ PL ស្រាប់តែប្រទេសកូនក្រុម West Ham មួយរូបក្របខណ្ឌ Premier League នៅពេលចុងក្រោយកាន់តែមានការប្រកួតប្រជែងខ្ពស់ជាពិសេសបន្ទាប់ពីកីឡាករកំពុងកំពូលជាច្រើនបានផ្ទេមកចូលរួមជាបន្តបន្ទាប់ជាស្ដាយដូចរដូវកាលកន្លងទៅមានវត្តមាន Rafael Varane និង Jadon Sancho ជាដើមជាកីឡាករស្ថិតនៅ League Bundesliga និង La Liga ក៏បានជ្រើសការផ្ទេមក Premier League ផងដែរបន្តរបាយការណ៍ពី Transfermarkt យើងសូមធ្វើការបង្ហាញនៅឈុត11រូបដែលមានហាងឆេថ្លៃខ្លួនខ្ពស់បំផុតគឺត្រឹមចុងខែមករាឆ្នាំ2022អ្នកចាំទី Alisson ក្លឹប Liverpool មានតម្លៃ54លានផោនខ្សែការពារ Robertson ក្លឹប Liverpool មានតម្លៃ 58.5 លានផោន Ruben Dias ក្លឹប Manchester City មានតម្លៃ 67.5 លានផោន Rafael Varane ក្លឹប Manchester United មានតម្លៃ 58.5 លានផោននិង Trent Alexander-Arnold ក្លឹប Liverpool មានតម្លៃ 72លានផោនខ្សែបម្រើ The Glen Rye ក្លឹប West Ham មានតម្លៃ 67.5 លានផោនPhil Foden ក្លឹប Manchester City មានតម្លៃ 76.5 លានផោននិង De Bruyne ក្លឹប Manchester City តម្លៃ 80 លានផោនខ្សែប្រយុទ្ធ Jadon Sancho ក្លឹប Manchester United តម្លៃ 76.5 លានផោន Mohamed Salah ក្លឹប Liverpool មានតម្លៃ 90 លានផោននិង Harry Kane ក្លឹប Tottenham Hotspur មានតម្លៃ 90 លានផោនជាងចាប់អារម្មណ៍ទៅក្នុងចំណោមកីឡាករទាំង11រូបបាទជាគ្មានវត្តមានកូនក្រុមតៅខេ Chelsea សម្បីម្នាក់ហើយបាទជារំលេចវត្តមានកូនក្រុមញូ West Hamគឺដែលខ្លួនរាយទៅវិញបញ្ជាក់ថាអនាគតរបស់កីឡាករខ្លួននេះផ្ទាល់ក៏លេចលះហៀងថាត្រៀមនឹងសម្រេចការផ្ទេរទៅកាន់ក្លឹប Manchester United នៅពេលខាងមុខផងដែរសូមខ្លាចហើយ Haaland ថាកីឡាករឆ្នាំនៅ PL ម្នាក់នេះជាខ្សែការពារល្អបំផុតខ្សែប្រយុទ្ធ Erling Haaland នៃក្លឹប Borussia Dortmund បានចិច្ចយកខ្សែការពារ Virgil van Dijk ជាកីឡាករដែលគេពិបាកនឹងទប់ទល់បំផុត Haaland មានឱកាសបានជួប van Dijk ទាំងការប្រកួតរវាងក្លឹបនិងក្លឹបនៅការប្រកួតបែបជម្រើសជាតិដូច្នេះទីកីឡាករជាតិនៅវេះរូបនេះមើលឃើញថា van Dijk មានទាំងកម្លាំងល្បឿននិងភាពរឹងមាំHaaland បានថ្លែងប្រាប់ ESPN ថាអ្នកដឹងហើយថាគេខ្ពស់ប៉ុណ្ណារឹងមាំប៉ុណ្ណានិងរត់លឿនបែបណាខ្ញុំមិនគិតថាពេលលេងមួយទៅមួយខ្ញុំមិនឈ្នះគេទេព្រោះកាយសម្បត្តិគេគឺដូចបិសាចខ្ញុំមិនសូវជាខ្លាចកីឡាករផ្សេងទេខ្ញុំគិតថាគេជាខ្សែការពារឆ្នាំបំផុតល្អពេកហើយ Neymar រំលឹកពីគុណបំណាច់ដ៏ធំរបស់ Messi ដែលជួយឲ្យខ្លួនផ្លាស់ប្ដូរជោគវាសនាទាំងស្រុងនៅ Barca Neymar ខ្សែប្រយុទ្ធរបស់ក្រុម Paris Saint-Germain បានរំលឹករឿងដិតតការរបស់ខ្លួនកំឡុងពេលផ្លាស់មកកាន់ Barcelona ដំបូងហើយក៏បានលើកឡើងថាដោយសារតែពាក្យសម្ដីណែនាំរបស់ Lionel Messi ទៅធ្វើជីវិតរបស់គាត់ត្រូវផ្លាស់ប្ដូរទាំងស្រុងនៅទីនោះជាការប៉ុណ្ណោះ Neymar បានផ្លាស់មកចូលរួមជាមួយ Barca នៅឆ្នាំ2013ខណៈនៅទីនោះហើយដែលជាដើមកំណើតដំបូងធ្វើឲ្យគាត់ជោគជ័យខ្លាំងជាមួយបាល់ទាត់ពីអឺរ៉ុបហើយកាលនោះគាត់ត្រូវបានគេទទួលស្គាល់ថាជាដៃគូប្រយុទ្ធដ៏យល់ចិត្តបំផុតជាមួយ Messi និង Luis Suarez ដោយសារតែការបង្ហាញសក្តានុពលនៅទីកន្លែងដ៏ប្រសពក្រោយមកនៅឆ្នាំ2017ខ្សែប្រយុទ្ធសញ្ជាតិ Brazil ក៏បានសម្រេចចិត្តចាក់ចេញពីទឹកដីអេស្ប៉ាញផ្លាស់មកកាន់ PSGក្រុមឡាយផ្ដាច់កងតារាចំនួន222លានដុល្លារឬប្រមាណជា248លានដុល្លារអាមេរិកហើយនៅរដូវកាលនេះ Neymar បានក្លាយជាដៃគូប្រយុទ្ធរបស់ Messi ម្ដងទៀតបន្ទាប់ពីខ្សែប្រយុទ្ធដ៏សង្ទានបានផ្លាស់មកកាន់ទឹកដីបារាំងដែរ Neymar បានរំលឹករឿងការបដិលបាសាដំបងចាំដូចនេះថាកំឡុងពេលរដូវកាលដំបងរបស់ខ្ញុំនៅបាសាខ្ញុំបានធ្លាក់ទៅក្នុងសម្ពាធជាខ្លាំងខ្ញុំបានទទួលស្គាល់ខ្លួនឯងថាជាខ្ញុំឡើយខ្ញុំបានចាក់សោបន្ទប់ហើយសង្ងំយំតែម្នាក់ឯងក្រោយមកនៅពេលមួយនៅពេលដែល Messi បាននិយាយមកកាន់ខ្ញុំវាបានធ្វើឲ្យជីវិតរបស់ខ្ញុំផ្លាស់ប្ដូរទាំងស្រុង Liverpool បដិសេធក្លឹបពីអឺរ៉ុបសម្រាប់ការចរចាផ្ទេរ Minamino ក្លឹប Liverpool បានបដិសេធសំណើពីក្លឹប Legionnaires និង Monaco ចំពោះការស្នើផ្ទេរខ្សែប្រយុទ្ធជប៉ុន
តាគូមីមីណាមីណូក្លឹបទាំងពីរនេះបានបង្ហាញការចាប់អារម្មណ៍មីណាមីណូដែលបានផ្លាស់មកចូលរួមក្លឹបហងក្រហមកាលពីខែមករាឆ្នាំ2020ពីក្លឹប RB Salzburg ក្នុងតម្លៃ 7.25 លានផោនខ្សែប្រយុទ្ធវ័យ27ឆ្នាំទទួលបានឱកាសបង្ហាញខ្លួនលើទីលាន18ប្រកួតក្នុងរដូវកាលនេះហើយរកគ្រាប់បាល់បាន6គ្រាប់គេរកបាន4គ្រាប់ក្នុងពានរង្វាន់ Carabao Cup ដែលរួមទាំងគ្រាប់បាល់តាមស្មើ Leicester City ក្នុងការប្រកួតដល់ Liverpool ឈ្នះដោយបាល់1ម៉ាត់កាត់សេចក្តីក្រុមនៃដឹកនាំដោយលោក Jurgen Klopp បានទម្លាក់ Arsenal ក្នុងវគ្គប្រកណ្ដាលប្រេចព្រាត់ហើយបានឈានទៅកាន់វគ្គប្រេចព្រាត់ដោយត្រូវតតាំងជាមួយ Chelsea នៅថ្ងៃទី27ខែកុម្ភៈខាងមុខសូមរំលឹកថា Minamino ធ្លាប់ត្រូវបាន Liverpool ដាក់ឲ្យក្លឹប Southampton ខ្ចីជើងនៅវគ្គប្រកណ្ដាលទី2នៃរដូវកាលមុនហើយគេរកបានគ្រាប់បាល់2គ្រាប់ពីការបង្ហាញខ្លួន10លើកនៅទីនោះនៅសាអតិពលកីឡាកោរូបនេះបានធ្វើឲ្យលោក Rangnick ហ៊ានលោកកីឡាកោ Man U 4នាក់នៅរដូវកាលនេះដោយមិនសោកស្ដាយលោក Rangnick ហាក់បង្ហាញការចាប់អារម្មណ៍ជាខ្លាំងចំពោះទម្រង់លេងដ៏គួរភ្ញាក់ផ្អើលរបស់យុវជនវ័យក្មេងកីឡាកោ Anthony Elanga ហើយសាអតិពលរបស់គាត់បានធ្វើឲ្យ Manchester United ហ៊ានលោកកីឡាកោរបស់ខ្លួន4នាក់ចេញនៅរដូវកាលនេះដោយមិនសោកស្ដាយឡើយជាការពិតណាស់ Elanga បានបង្ហាញខ្លួនចំនួន5លើករួមហើយនៅក្នុងក្របខ័ណ្ឌ Premier League សម្រាប់រដូវកាលនេះចាប់តាំងពីលោក Rangnick មកដល់នៅខែធ្នូក្នុងនោះមាន3លើកជាការបង្ហាញខ្លួនក្នុងចំនួន1លើកដំបូងគណៈបច្ចុប្បន្នខ្សែប្រយុទ្ធដែលមានទេពកោសល្យរូបនេះកំពុងតែប្រជែងតំណែងគ្នាលេងជាមួយ Cristiano Ronaldo, Edison Cavani, Jadon Sancho និង Mason Greenwood ជាដើមយ៉ាងណាមិញក្រោយពេលលេចវត្តមានរបស់ Elanga បានធ្វើឲ្យរៀមច្បង2នាក់អស់កៅអីលេងដែលឥឡូវ Anthony Martial បានខ្ចីជើងទៅកាន់ក្រុម Sevilla និង Amad Diallo បានខ្ចីជើងទៅកាន់ក្រុម Rangers ដូចគ្នាផងដែរយោងតាមការចុះផ្សាយរបស់កាសែត ESPN បានដឹងថា Manchester United មិនទាន់អស់ត្រឹមដឹងនោះឡើយក្នុងនោះពួកគេចង់បញ្ចេញកីឡាករពីរនាក់របស់ខ្លួនបន្ថែមទៀតដែលក្នុងនោះមានដូចជា Jesse Lingard និង Donny van de Beek ចម្លែកម្ល៉េះលោក Xavi ថាអាវ Barca មានទម្ងន់20គីឡូធ្ងន់ជាងអាវក្រុមដទៃព្រោះគ្រូបង្វឹកក្រុម Barcelona លោក Xavi Hernandez បានលើកឡើងថាអាវក្រុមរបស់លោកមានទម្ងន់រហូតដល់ទៅ20គីឡូនេះគឺលោកចង់សម្ដៅទៅលើបន្ទុកធ្ងន់ដែលកូនក្រុមរបស់លោកទាំងអស់កំពុងមានពេលបច្ចុប្បន្ននេះជាការពិតណាស់ក្រុមបាសាពេលបច្ចុប្បន្ននេះគឺកំពុងតែមានភាពត្រដាប់ត្រដួលខ្លាំងដោយចាប់តាំងពីស្ថិតក្រោមរណ្ដំរបស់លោក Ronaldo គឺសមត្ថភាពក្រុមយ៉ាងនៅអេស្ប៉ាញមួយនេះចាប់ផ្ដើមធ្លាក់ចុះបន្តិចម្ដងបន្តិចម្ដងរហូតដល់ក្រុមសម្ដែងចិត្តបណ្ដេញលោកចេញហើយយកលោក Xavi មកជំនួសយ៉ាងណាមិញយើងឃើញថាអ្វីៗក៏មិនទាន់ដំណើរការបានល្អដែរព្រោះថ្មីៗនេះក្រុមបាសាត្រូវបានជ្រុះចេញពីក្របខ័ណ្ឌ Champions League ដែលជាប្រវត្តិសាស្ត្រលើកដំបូងបន្ទាប់ពីខកខានអស់ជាច្រើនឆ្នាំលោក Xavi បាននិយាយថាអាយក្រុមបាសាគេមានទម្ងន់20គីឡូខុសពីក្រុមដទៃហើយអ្នកណានណាក៏មានស្រីសបនចង់ពេលអាយមនេះដែរប៉ុន្តែពួកគេត្រូវយល់ថាពេលអាយនេះហើយគឺសាមគ្គីរួមគ្នាដើម្បីដោះសម្ពាធទាំងអស់ចេញពីអាយមួយនេះវាប្រកាសជាលំបាកក៏ប៉ុន្តែពួកយើងត្រូវតែខំទាំងអស់គ្នាព្រោះក្នុងនាមជាកីឡាកររបស់ក្រុមមួយនេះគឺវាពិតជាអស្ចារ្យខ្លាំងណាស់ស្មោះតែបីសាច់មួយកីឡាករ PSG រូបនេះបដិសេធក្លឹបនៅ PL ផ្សេងទៀតព្រោះគេចង់លេងឲ្យ Manchester United តែមួយគត់ខ្សែបម្រើ Ender Herrera នៃក្លឹប Paris Saint-Germain បានបដិសេធមិនផ្ទេរទៅកាន់ក្លឹបផ្សេងនៅក្របខ័ណ្ឌ Premier League ក៏ព្រោះស្រឡាញ់ក្លឹប Manchester United តែមួយគត់ថ្មីៗនេះឈ្មោះរបស់ Herrera ត្រូវបានអ្នកសារព័ត៌មានយកមកនិយាយថាគេនឹងអាចផ្ទេរទៅ Tottenham Hotspur ក្នុងលក្ខខណ្ឌដោះដូរយកទាំង Gay Ndombele មក PSG វិញយ៉ាងណាមិញអ្នកកាសែត Adam Grafton របស់សារព័ត៌មាន The Athletic បាននិយាយថា Herrera សប្បាយចិត្តក្នុងការស្នាក់នៅ PSG តែបើសិនត្រូវចាក់ចេញមែនគេនឹងផ្ទេរមកទៅក្លឹប Manchester United បន្តព្រោះកាលពីមុនគេធ្លាប់ជាកីឡាកររបស់វិស័យក្រហមដែរថ្លែងប្រាប់ The Athletic Football Podcast គេថា Ender Herrera របស់ PSG ត្រូវបានគេលើកយកមកនិយាយនៅក្នុងការដោះដូរកីឡាករជាមួយតាំងគូ Ndombele នៅ Tottenham ប៉ុន្តែគេសម្បត្តិចិត្តក្នុងការស្នាក់នៅ PSG ហើយខ្ញុំត្រូវបានគេប្រាប់ថាគេនឹងផ្ទេរទៅតែក្លឹប Manchester United បន្តបើត្រូវទៅលេងអង់គ្លេសគូបញ្ជាក់ផងដែរថា Ender Herrera ធ្លាប់លេងក្លឹបវិស័យក្រហមManchester United បាន5ឆ្នាំគឺចាប់ពីឆ្នាំ2014ដល់2019មុននឹងផ្ទេរទៅក្លឹប Paris Saint-Germain នៅឆ្នាំ2019ក្លឹបអ៊ីតាលី Torino ចុះកិច្ចសន្យាយកខ្សែប្រយុទ្ធ Pellegri ពី Monaco ក្រោយពេល Milan បញ្ចប់កិច្ចសន្យាក្លឹបបាត់ Torino បានចុះកិច្ចសន្យាជាមួយខ្សែប្រយុទ្ធ Pietro Pellegri ផ្លាស់មកពីក្លឹបបារាំង AS Monaco លក្ខណៈលក្ខខណ្ឌខ្ចីជើងជាមួយនឹងជម្រើសអាចទិញដាច់នេះពេលក្រោយនេះបើតាមការប្រកាសពីក្លឹបរបស់ឥតាលីបន្ទាប់ពីកីឡាករ20ឆ្នាំរូបនេះត្រូវបានគេបញ្ចប់ការលេងខ្ចីជើងដោយបានទទួលបានជោគជ័យរបស់លោកនៅឯក្លឹប AC Milan រួចមកនេះបើតាមសារព័ត៌មាន CNN ចេញផ្សាយនៅថ្ងៃទី28ខែមករាឆ្នាំ2022 Pellegri ដែលធ្លាប់ជាប់ឈ្មោះលេងម្ដងឲ្យជម្រើសជាតិឥតាលីនោះបានចំណាយពេលពាក់កណ្ដាលរដូវកាលដំបូងនៅឯក្លឹប Milan ប៉ុន្តែក្លឹបបានប្រកាសនៅព្រឹកថ្ងៃប្រហោះថាកិច្ចសន្យារបស់លោកត្រូវបានបញ្ចប់ហើយពេលលេគ្រីរកគ្រាប់បាល់មិនបានសម្បីតែមួយគ្រាប់ក្នុងការបង្ហាញខ្លួន6ប្រកួតសម្រាប់ក្លឹបដែលដឹកនាំដោយអ្នកចាត់ការ Stefano Pioli មិនពេលរបួសស៊ីដុំកាលពីខែធ្នូសូមជម្រាបថាខ្សែប្រយុទ្ធពេលលេគ្រីបានផ្លាស់ទៅលេងឯ Monaco កាលពីខែមករាឆ្នាំ2018ប៉ុន្តែបរាជ័យក្នុងការទាក់ទាញចំណាប់អារម្មណ៍ដោយសាររកគ្រាប់បាល់បានតែ2គ្រាប់ប៉ុណ្ណោះក្នុងចំណោម23ប្រកួតសូមអរគុណសម្រាប់ការទស្សនាសូមជម្រាបលា